ចាសសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរនាងខ្ញុំមកណែនាំអំពីប្រភេទទូដៃ God Wheel ទម្ងន់300គីឡូដែលជាប្រព័ន្ធសោបង្វិលដែលមានការធានាទៅលើប្រព័ន្ធសោគឺរយៈពេល5ឆ្នាំចាសដែលអាចការពារភ្លើងបានរហូតដល់ទៅ2ម៉ោងកម្រិតសីតុណ្ហភាព1037អង្សាសេចាសដែលជាផលិតផលរបស់កូរ៉េសុទ្ធ 100% ចាសអញ្ចឹងបងប្អូនអាចកលេចនៅមើលខាងក្នុងទូទាំងអស់គ្នាបានចាសចាសម្រាប់នៅខាងក្នុងទូវិញគឺមានជាមួយនឹងធ្នើ3ហើយក៏មានជាមួយនឹងកែក1ផងដែរចាសម្រាប់កែកវិញបងប្អូនអាចដាក់រក្សាទៅជាមួយនឹងទ្រព្យសម្បត្តិមានតម្លៃបានជាច្រើនយ៉ាងមិនថាឯកសារប្លង់ដីប្លង់ផ្ទះប្លង់រឹងអីទេបងប្អូនអាចដាក់បានជាមួយនឹងនៅខាងក្នុងកែកនេះបានផងដែរចាសម្រាប់ធ្នើវិញគឺអាចដាក់ត្រតំនឹងបានធ្ងន់ល្អតែម្ដងចាសម្រាប់កលឹះវិញគឺយើងមានជាមួយនឹងកលឹះ4ណាបងប្អូនចាចារីឯតិចទ្វាវិញគឺយើងមានចំនួន3ចា3អញ្ចឹងបងប្អូនទាំងអស់គ្នាដែលមើលក្នុងការ live នឹងបងប្អូនអាចឃើញហើយថាតិចទ្វាវាគឺធំហើយអ្វីដែលកាន់តែពិសេសគឺធន់ក្នុងការដែលរក្សាទុកនៅទ្រព្យសម្បត្តិបងប្អូនបានយ៉ាងល្អផងដែរចាសម្រាប់ប្រភេទទឹកថ្នាំវិញគឺជាទឹកថ្នាំល្អដែលអាចការពារស្នាមឆ្កូតស្នាមប្រឡាក់បានយ៉ាងល្អផងដែរចាបើសិនជាអស់លោកអ្នកមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយក៏យកទៅលក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមវីដេអូនេះបានចាសសូមអរគុណ